ខ្ញុំសូមស្វាគមន៍មកកាន់ឆាណែលភីបឺសូមសាប់ស្ក្រាយដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀត Nah.
សូមស្វាគមន៍មកកាន់ឆានែលភីបឺសូម Subscribe ដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀត Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn.
ថតដោយចុងភៅស្រីផាផ្សារតន្លប់ស្រុកគិរីវង្សខេត្តតាកែវមានលេខទូរស័ព្ទ012 7763 097 26 63 សូមជូនពរបងប្អូនទាំងអស់ជៀសផុតពីជំងឺកូវីដ-19 សូមថែរក្សានឹងការពារតាមក្រសួងសុខាភិបាល បានណែនាំសូមអរគុណសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេ Oh, my.
Oh,
បាទចាប់ហើយថ្ងៃនេះលោកមេបាប្រុសលោកមេបាស្រីលោកបានពឹងពោររកសម្បត្តិក្រុមប្រពៃណីទៀតណាបាទរៀបរាប់ផ្លែឈើជូនលោកមេបាប្រុសលោកមេបាស្រីព្រោះលោកមេបាខ្លះលោកចាស់ឆ្នៃពុវេទជាលោកមិនដឹងថាផ្លែនេះជាផ្លែអីផ្លែនេះជាផ្លែអីចឹងទេមានតែសម្បត្តិទាំងពីរនាក់ទៀតណាបាទមិនជ្រៀងឲ្យរាប់រាប់ទៅលោកអ្នកភ្លេងជ័យយ៉ងសុកអងសុកបាទរៀបរាប់ផ្លែឈើជូនលោកមេបាមានសេរីសុខស្ដីដល់កូនប្រុសស្រីពិតប្រ
ปลายเชิญปิดถามอ่ะรอมาเปลือกไอ้อดเนียนอ๋อสมเบลปลายเบียนมาถามมาก่อนปลายไอ้กบาลนะอ๋อปานบุญ Mama.
Thank you.